នៅខាងក្រោយខ្នងរបស់នាងខ្ញុំនេះគឺប្រភេទរថយន្ត Avatr 06 Option Max ស៊េរីឆ្នាំ2025បងប្អូនគ្នាចាវិលត្រឡប់មកជួបមួយនាងខ្ញុំម្ដងទៀតហើយសុផានិត LB Auto ថ្ងៃនេះដែរខ្ញុំមានរថយន្តមួយគ្រឿងដែលឥឡូវនេះកំពុងទទួលបានការចំណាប់អារម្មណ៍ខ្លាំងមែនទែនហ្មងហើយចំពោះតម្លៃក៏ពិសេសជូនផងដែរនៅខាងក្រោយខ្នងរបស់នាងខ្ញុំនេះគឺប្រភេទរថយន្ត Avatr 06 Option Max ស៊េរីឆ្នាំ2025ចំពោះ interior ខាងក្នុងស្បែកពូកវិញហ្នឹងគឺពណ៌គេហៅថាពណ៌ដែលពេញនិយមហើយក៏ភ្ញៀវគាត់ត្រូវការច្រើនខ្លាំងមែនទែនហ្មងគឺសម្រាប់ពណ៌ interior ខាងក្នុងគឺពណ៌ cherry ហ្មងបងអញ្ចឹងមកតាមខ្ញុំមកខ្ញុំនឹងផានជូននៅ interior ខាងក្នុងទាំងអស់គ្នាដល់បងប្អូនទាំងអស់គ្នាសម្រាប់រថយន្ត Avatr 06 Option Max នេះណាគឺចំពោះទ្វារគឺទំនើបខ្លាំងមែនតើសម្រាប់ទ្វារនេះគឺទ្វារបឺត auto តែម្ដងយើងគ្រាន់តែចង់ចុចកន្លែងនេះមួយមកគឺវាបើក automatic ជូនតែម្ដងហើយសម្រាប់ខាងក្នុងវិញមកខាងក្នុងមកតើតងជាមួយនឹងពណ៌ខាងក្នុងនេះគឺភ្ញៀវគាត់រកច្រើនខ្លាំងមែនតើហ្មងហើយយើងតំតែមានចូលមកទេហ្មងចាដោយសារតែយើងលក់អស់ stock មួយសារហើយអញ្ចឹងសម្រាប់គ្រឿងមកក្រោយៗនេះសម្រាប់ពណ៌ខាងក្នុងគឺពណ៌ cherry ក្រហមលក្ខណៈមិនក្រហមក្បោះហ្មងឯងបងពណ៌នេះគឺពេញនិយមខ្លាំងមែនតើហ្មងហើយសម្រាប់ស្បែកពូកខាងក្នុងនេះផងដែរគឺ premium ខ្លាំងមែនតើហ្មងមើលទៅគឺវាមិនត្រឹមតែ premium ទេបងបងគឺវា luxury ខ្លាំងមែនតើហ្មងសម្រាប់តម្លៃវិញគឺតម្លៃតែ46,500បងបងបញ្ជាក់ផ្សារទៀតចំពោះរថយន្ត Avatr 06 Option Max មួយគ្រឿងនេះ exterior ខាងក្រៅគឺពណ៌ខ្មៅ interior ខាងក្នុងគឺពណ៌ cherry សម្រាប់តម្លៃត្រឹមតែ46,500ដុល្លារតែប៉ុណ្ណោះបងបងអញ្ចឹងមកមើលពីខាងក្នុងទាំងអស់គ្នា ហើយសម្រាប់ចំពោះ Avatr 06 Option Max ស៊េរីឆ្នាំ2025នេះហ៎បងបងនៅក្នុង stock បច្ចុប្បន្នយើងក៏មិនមានត្រឹមតែពណ៌ខ្មៅ exterior ខាងក្រៅនេះដែរគឺយើងមានមួយពណ៌ទៀតហ្នឹងគឺពណ៌សបងបងនេះនៅខាងឆ្វេងដៃរបស់នាងខ្ញុំនេះចាសម្រាប់ពណ៌សនេះគឺចំពោះអឺ interior ខាងក្នុងរបស់គេគឺពណ៌រៀងបែកស្វាយបងបងចាតែស្វាយនេះគឺស្អាតស័ក្តិសមមែនតើហ្មងសម្រាប់បងបងមនុស្សស្រីគឺគាត់អាចនឹងចំណាប់អារម្មណ៍ទៅលើពណ៌សនេះបានព្រោះដោយសារទូឡានរបស់វានៅខាងក្រៅគឺពណ៌សហើយនៅខាងក្នុងគឺពណ៌ស្វាយចាអញ្ចឹងគឺវាស៊ីគ្នាមែនតើហ្មងអញ្ចឹងសម្រាប់នៅក្នុង stock បច្ចុប្បន្នឥឡូវនេះគឺសម្រាប់ Avatr 06 Option Max ស៊េរីឆ្នាំ2025តម្លៃ46,500ដុល្លារយើងមាន2000នៅក្នុង stock គឺយើងមានពណ៌ខ្មៅជាមួយនឹងពណ៌សបើសិនជាបងមកចំណាប់អារម្មណ៍ចង់បានក៏ដូចជាចង់អញ្ជើញមកមើលអឺបងបងអាចអញ្ជើញ walk in មកមើលផ្ទាល់បាននៅខាង LB Auto ដែលមានអាសយដ្ឋានស្ថិតនៅលើផ្លូវអង្គញាម៉ុងរដ្ឋីជាប់ stop on 2ឬមួយក៏អាចទំនាក់ទំនងមកតាមរយៈនាងខ្ញុំសុផាណាត់ LB Auto បានតាមរយៈលេខទូរស័ព្ទដែលមាននៅខាងក្នុងវីដេអូនេះហើយបងបងអាច add ជា Telegram ដើម្បីសាកសួរព័ត៌មានលម្អិតបានផងដែរអញ្ចឹងអរគុណច្រើនកុំភ្លេចជួបគ្នានៅ LB Auto អរគុណច្រើន។